បាទយើងមើលលំហាត់ quiz ទី2យើងញ៉េនេះយើងមានស៊ីឡាំងមួយរមៀលធ្លាក់លើប្លង់ជំរាលដែលមានមុំជំរាលវាអាល់ហ្វាគេថាស៊ីឡាំងនោះមានមានម៉ាស់ m ហើយនឹងកាំ r ចឹងហើយនឹងមានមុំម៉ង់នៃចលភាពរបស់វាគឺ1/2 m r ការ៉េនេះយក coordinate x អានេះ y ចឹងហើយនឹងទិសដៅនេះ z ទិសដៅ z ណាច្រាស់តិចលើការវិលដោយគ្មានរអិលអញ្ចឹងនេះមានថាវាវិលដោយគ្មានរអិល e មានថាវាវិលចុះដោយគ្មានរអិលគូបានចម្ងាយពីដើមមកដល់ចំណុច B នេះលោកតាំង x ចាតើសំណួរកចានេះចម្លើយសំណួរកគេឲ្យយើងគណនាថាមពលស៊ីនតិចថាមពល potential និងថាមពលមេកានិកត្រង់ចំណុច B សំណួរកយើងគណនាគណនាថាមពលស៊ីនតិចនៅត្រង់ B ចឹងយើងមើលស៊ីឡាំងជា solid ចាមានផ្ចិតរបស់វាផ្លាស់ទីដោយល្បឿន VC រូបបានស៊ីឡាំងវាជា solid ដែលផ្ចិតរបស់វាផ្លាស់ទីដោយល្បឿន VC ដែលរូបចំនួនដោយ x ចុចតាម x ហើយស៊ីឡាំងវាវិលដោយល្បឿនមុំបែតាចុចចឹងណាយើងដោយសារស៊ីឡាំងវិលដោយគ្មានរអិលនេះយើងមានស៊ីឡាំងវិលដោយគ្មានរអិលជាលោកបាន VG ស្មើអី R គុណនឹង delta ចុចឬក៏ស្មើជាមួយនឹង x ចុចជាលោកបាន delta ចុចស្មើជាមួយនឹង x បំរែបំរួលក៏ delta មក x x ហ្នឹងគឺវាយកស្របជាមួយនឹងប្លង់ជំរាលចឹងយើងបានបឿនបំលាស់ទីរបស់ផ្ចិតនៃស៊ីឡាំងនេះចែកមកបានបឿនមុំរបស់ស៊ីឡាំងស្មើនឹងបឿនបំលាស់ទីរបស់ផ្ចិតស៊ីឡាំងចែកជាមួយនឹងកាំស៊ីឡាំងករណីដែលស៊ីឡាំងវិលដោយគ្មានរអិលជារូបបានថាមពលស៊ីនតិចត្រង់ B យើងបាន1/2 m VC ការ៉េបូកជាមួយនឹងដោយសារស៊ីឡាំងវាផ្ចិតទៀតផ្លាស់ទីដោយចលនាត្រង់ VC ចានេះនេះជាថាមពលស៊ីនតិចនៅចិត្តរបស់ស៊ីឡាំងហើយស៊ីឡាំងវាវិលនៅជុំវិញចិត្ត O ទៀតច្រើនជាងបូកជាមួយនឹងថាមពលស៊ីនតិចវិល1/2 Z គុណនឹង delta ចុចក្រេចាហើយយើងជំនួសវាចូលមកលោកបាន1/2 m x ចុចក្រេបូកជាមួយនឹង1/2មុំម៉ង់ចលភាពរបស់ស៊ីឡាំងតាមអនុវត្តទូបាន1/2 m r ការ៉េគុណជាមួយនឹង delta ចុចការ៉េលុះចំនួនដោយ x ចុចលើ r ចឹងលើកជាការ៉េជាសម្រួលវាទៅលោកបានថាមពលស៊ីនតិចនៅត្រង់ B យើងបាន1/2 m x ចុចការ៉េបូកជាមួយនឹងនេះយើងសម្រួលមកចេះ r ការ៉េ r ការ៉េលោកសម្រួលចោលបាន1/4 m x ចុចការ៉េហើយយើងតម្រូវភាគបែងទៅលោកបាន3លើ4ទេតម្រូវបែង2យើងបូក3លើ4 m x ចុចការ៉េថាមពលស៊ីនតិចរបស់ស៊ីឡាំងមួយទៀតយើងមើលថាមពល potential រូតាងអុយយើងមើលនៅត្រង់ B ចាឧទាហរណ៍រូតាងកម្ពស់របស់ប្លង់ជំរាលនេះដោយកម្ពស់ហាធំថេចាហើយនឹងហាតូចនេះជាកម្ពស់ធ្លាក់បានរបស់ប្លង់ជំរាលធៀបជាមួយនឹងកម្ពូលនៃប្លង់ជំរាលណា ហើយប្រវែងនេះលួយកជា y ច្រើនជាកម្ពស់នៃស៊ីឡាំងធៀបជាមួយនឹងអឺ potential 0នៅត្រង់ដីហ៎ចឹងលោកបានកម្ពស់នេះជាជ្រុងឈមដែលមានអ៊ីប៉ូវាចម្ងាយ x ហើយនឹងមុំវា alpha នេះចឹងលោកបានជាជ្រុងឈមចឹងវា sin យ៉ាងនេះ sin alpha ណាចឹងយើងចង់រក y លោកបាន h ធំដកជាមួយនឹងអី h តូចហ្នឹងយើងគិតយកកម្ពស់សរុបដកជាមួយនឹងកម្ពស់ធ្លាក់ចុះពីកម្ពូលរបស់ប្លង់ចម្រៀលចាដកមកយើងឃើញកម្ពស់ធៀបជាមួយនឹង potential 0ចេះរូដកទៅយើងបានថាមពល potential របស់ស៊ីឡាំងស្មើ mg មានថាម៉ាស់របស់ស៊ីឡាំងគុណទៅនឹងទាញដីគុណនឹង y ចេះណាយើងឬក៏លោកបាន mg h ធំដក h តូច h តូចលុយចំនួនដោយ x គុណនឹង sin alpha ចេះតែ h ធំនេះជាតម្លៃថេនេះនឹង h ធំជាតម្លៃថេនឹងយើងបានថាមពល potential វាហើយយើងបានថាមពល mechanic ថាមពល mechanic យើងបាន ME លួយយកថាមពល potential បូកជាមួយនឹងថាមពល cinetic យើងបានថាមពល mechanic ត្រង់ B ចឹងស្មើជាមួយនឹង3លើ4 m ធំ x ចុចការ៉េបូកជាមួយនឹង m ធំ z h ដក x sin alpha ចឹងនេះនេះចម្លើយទៅសំណួរខចឹងយើងកណនាសន្ទុះធ្លាក់របស់ស៊ីឡាំងសំណួរខកណនាសន្ទុះធ្លាក់របស់ស៊ីឡាំងយើងដឹងថាថាមពលមេកានិករក្សាចាដោយសារស៊ីឡាំងវាវិលឲ្យគ្មានរអិលណាចឹងអឺកម្លាំងកកាត់ដែលកើតឡើងចេះរវាងអឺផ្ទៃប៉ះរបស់ស៊ីឡាំងហើយនឹងអឺប្លង់ទម្រនោះវាអឺមិនមានធ្វើឲ្យបាត់បង់ធម៌ពលទេនេះហ្នឹងចឹងយើងបានធម៌ពលមេកានិករក្សាធម៌ពលមេកានិករក្សាចឹងឬបាននាំឲ្យបំរែបំរួលធម៌ពលមេកានិកធៀបជាមួយនឹងពេលស្មើ0ញ៉ែធម៌ពលមេកានិកធៀបមួយពេលស្មើ0ចឹងយើងបានធម៌ពលស៊ីនតិចធៀបជាមួយនឹងពេលបូកជាមួយនឹងធម៌ពល potential ធៀបជាមួយនឹងពេលស្មើ0ជាចំនួនវាទៅ derivative ទៅយេរូបានធម៌ពលស៊ីនតិចធៀបជាមួយនឹង x ចុចគុណនឹង x ចុចធៀបជាមួយនឹងពេលនេះលោកអាចសម្រួលវាចោលបានយើងបូកជាមួយនឹងធម៌ពល potential ធៀបជាមួយ x គុណនឹង x ធៀបជាមួយនឹងពេលស្មើ0ដោយសារធម៌ពលមេកានិកយើងរក្សាចេញមើលធម៌ពលស៊ីនតិចយើងវា1ភាគ2 3លើ4 m x ចុចការ៉េចឹងលោក derivative នឹង x ចុចយើងបាន3លើ4គុណនឹង2 m x ចុចចឹងហ៎ x ចុច1យើង derivative មួយពេលមួយទៀតយើងបាន x ចុច2បូកជាមួយនឹងធម៌ពល potential យើង derivative មួយ x ដោយសារ h ថេចឹងលោក derivative ទៅយើងបាន0 derivative មួយ x យើងបានដកនេះរូបបានដក m ធំ z គុណនឹង sin alpha derivative ក៏ទីតាំង x ធៀបមួយពេលក៏នៃ x ធៀបមួយពេលយើងបាន x ចុចនេះស្មើ0នេះរូសម្រួល x ចុចចាហើយនឹងម៉ាស់ m ចោលចឹងយើងបាន3លើ2 x ចុច2ចាអត់ស្មើជាមួយនឹង c គុណនឹង sin alpha ចឹងលោកបាន x ចុច2ឬក៏សន្ទុះផ្លាស់ទីរបស់ផ្ចិតស៊ីឡាំងស្មើជាមួយនឹង2លើ3អត់ z គុណនឹង sin alpha នេះជាសន្ទុះរំលាស់ទីរបស់ស៊ីឡាំងតាន់ធ្លាក់ពីប្លង់ជំរាលស្មើនឹង2ភាគ3 z គុណនឹង sin alpha។